ជំរាបសួរអ្នកទាំងអស់គ្នាបងចឹងສະបាគុំអ្នកទាំងអស់គ្នាមកកាន់វីដេអូថ្មីហើយសម្រាប់ថ្ងៃនេះគឺខ្ញុំមកធ្វើការអាប់ដេតជាមួយនឹង website នេះបន្តិចអ្នកទាំងអស់គ្នាបាទ website នេះផងដែរគឺមានឈ្មោះថា faucetcrypto.com វាជា website លេខ1ឬមកក៏ website ទី1ក៏អាចនិយាយអញ្ចឹងបានតែតាមតែ website មួយនេះគឺខ្ញុំបានរកលុយជាមួយវាបានច្រើនខ្លាំងមែនតែនហើយក៏បានធ្វើការដកជាច្រើនដងមកដែរហ្នឹងហើយអ្នកទាំងអស់គ្នានៅក្នុងវីដេអូមួយនេះខ្ញុំនឹងមកអាប់ដេតពីការដកលុយ ហើយក៏មកបង្រៀនអ្នកទាំងអស់គ្នាពីរបៀបរកលុយបែបលំអិតផងដែរហ្នឹងហើយគេចឹងសម្រាប់អ្នកទាំងអស់គ្នាដែលចង់ធ្វើ website ថ្មីថ្មីអ្នកទាំងអស់គ្នាកុំទាន់អើលដោយសារតែមួយរយៈនេះខ្ញុំនឹងព្យាយាម update ជាមួយនឹង website ចាស់ចាស់មកហើយអស់សិនដើម្បីដឹងថា website ចាស់ចាស់ដែលខ្ញុំបង្ហាញទៅហ្នឹងតើមាន website ណាខ្លះដែលយើងអាចនៅរកលុយបានហើយ website ណាខ្លះដែលវាខូចចឹងអ្នកទាំងអស់គ្នាអាចតាមដាន video នេះសិនទៅហ្នឹងហើយ ចាំពេលអាប់ដេតអស់ហើយចាំខ្ញុំមកបង្ហាញនៅពេលក្រោយទៀតពី website ថ្មីថ្មីនឹង caller my card ពេលវាលាយោអ្នកទាំងអស់គ្នាខ្ញុំនឹងទៅអាប់ដេតពីការដកលុយសិនបន្តមកទៀតចាំបងរៀនពីរបៀបរកលុយបែបលំអិតរបៀបនៅក្នុងការដកលុយហ្នឹងគឺយើងចូលមកកាន់កន្លែងត្រីបីត្រង់ចំណុចនេះមកហើយបន្តមកទៀតហ្នឹងគឺយើងធ្វើការទីងវាទៅក្រៅបែបនេះទៅអ្នកទាំងអស់គ្នាទៅរកមើលពាក្យថា withdraw ត្រង់ចំណុចនេះ នៅជឿសម្រាប់អ្នកទាំងអស់គ្នាណាដែលចង់លេងជាមួយ website នេះអាចចុច link ខាងក្រោម description ខាងក្រោម comment បានចាំខ្ញុំទុកឲ្យហើយសម្រាប់ link ពីរបៀបចោះឈ្មោះហ្នឹងអាចមើលក្នុង video ខាងក្រោមបានឬមួយក៏អាចមើលក្នុង video នេះបានចាំខ្ញុំបង្រៀនដូចគ្នាដែរអញ្ចឹងឥឡូវនេះខ្ញុំនឹងទៅធ្វើការ download ឲ្យមើលសិនតោះតាយើងអាចនៅ download បានឬអត់ជាមួយនៅ website នេះ ចំណុចវិធីសាស្រ្តនៅក្នុងការដកលុយហ្នឹងគឺយើងត្រូវមើលកន្លែងនេះអ្នកទាំងអស់គ្នាអញ្ចឹងកន្លែងនេះគឺគេដាក់ថា daily withdrawal limit អញ្ចឹងមានន័យថាគេកំណត់ក្នុងការដកលុយរបស់យើងសម្រាប់អ្នកទាំងអស់គ្នាដែលធ្វើការចុះឈ្មោះដំបូងហ្នឹងគឺគេដូចជាបើកត្រឹមប្រមាណតែគឺខ្ញុំភ្លេចបាត់ហើយអាចដូចជា1000កាក់ជាងហ្នឹងគឺគេបើកកំណត់ប៉ុន្តែសម្រាប់ខ្ញុំហ្នឹងគឺខ្ញុំអាចដកបានខ្ពស់រហូតដល់53325កាក់អានេះគឺសម្រាប់ខ្ញុំដកមួយថ្ងៃ នៅក្នុងមួយថ្ងៃគឺខ្ញុំអាចដកគុពុម្ផត់គឺបានប៉ុណ្ណឹងហើយកាលៃនេះគឺភាគរយមានន័យថាឧទាហរណ៍ថាអ្នកទាំងអស់គ្នាគេបើកឲ្យដកប៉ុននេះអញ្ចឹងអ្នកទាំងអស់គ្នាដក20000កាក់អញ្ចឹងវានឹងឃើញភាគរយនៅកាលៃនេះប្រហែលជា30 40%ឬមួយក៏50%អីចឹងទៅ ហើយតម្លៃនឹងនឹងបើសិនជាអ្នកទាំងអស់គ្នាចង់បានកាដកខ្ពស់ដូចខ្ញុំអញ្ចឹងចង់បានកាក់ដែលបានច្រើនមានន័យថាអ្នកទាំងអស់គ្នាចង់ដកឲ្យបានច្រើនដូចខ្ញុំអញ្ចឹងអាហ្នឹងគឺវាពពាន់ទៅលើ level ដែរយើងទៅមើល level កន្លែង3កន្លែងនេះសិនទៅហ្នឹងហើយបន្តមកទៀតគឺអ្នកទាំងអស់គ្នាទាញវាតែក្រមបែបនេះទៅគឺនឹងឃើញកន្លែងនេះអញ្ចឹងអ្នកទាំងអស់គ្នាមើលកន្លែងនេះ level ហ៎អញ្ចឹង level គឺខ្ញុំគឺមានប្រមាណជា267 level អានេះគឺ267 level ហ្នឹងគឺគេ update ជាមួយក៏គេឲ្យយើងដកត្រឹមតែ50000កាក់ទេតែបើសិនជាអ្នកទាំងអស់គ្នាលេងបាន level 1000ឬជាមួយក៏ level 500ឬជាមួយក៏ level 2000 3000អញ្ចឹងគេនឹងបើកលៃនេះឲ្យដកកាន់តែច្រើនពី50000កាក់ទៅមួយសែនកាក់ឬជាមួយក៏2 3សែនកាក់ក្នុងមួយថ្ងៃអីចឹងទៅអានេះគឺទៅតាម level ដែរអញ្ចឹងខ្ញុំមាន level 267 គគេតអនុញ្ញាតឲ្យខ្ញុំដកគូប្រភពនេះគឺក្នុងមួយថ្ងៃហ្នឹងគឺត្រឹមតែ53325កាក់ទេដែលចិនរបៀបនៅក្នុងការដកលុយគឺយើងធ្វើការទាញវាទៅលើបែបនេះចឹងអ្នកទាំងអស់គ្នានឹងឃើញសតតែជាកាក់ដែលអ្នកទាំងអស់គ្នាអាចធ្វើការដកបានរបៀបនៅក្នុងការដកការឲ្យចំណេញហ្នឹងចាំខ្ញុំប្រាប់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាត្រូវមើលអាកន្លែងសញ្ញាក្រហមក្រហមបែបនេះចឹងអ្នកទាំងអស់គ្នាមើលកន្លែងនេះវាមានអ្វីថាដក10% មានន័យថាកាក់នឹងវាធ្លាក់តម្លៃចុះប៉ុន្តែបើសិនជាវាមានសញ្ញាខៀវបាត់នេះដោយកាក់ Bitcoin កាក់ Bitcoin គឺបូក17%មានន័យថាកាក់នេះវាកំពុងតឡើងថ្លៃ17%អញ្ចឹងបើសិនជាយើងដកកាក់ Bitcoin គឺវាអត់ចំណេញទេយើងបានអ្នកនាក់ដល់ខាងនេះសិនខ្ញុំមាន197000កាក់ ចឹងនៅពេលដែលវាគិតជាលុយឲ្យយើងហ្នឹងមួយសែនកាក់កន្លែងនេះហ្នឹងគឺស្មើប៉ានាគឺស្មើប្រមាណជា28000តែបើសិនជាកន្លែងនេះវាចេញកំហំវិញគឺអ្នកទាំងអស់គ្នាអាចបានឈានទៅដល់30000កាក់ជាងឬមួយក៏30000រុជាជាងចា៎នេះគឺរបៀបដកនៅក្នុងការចំណេញមានន័យថានេះគឺគេគិតតាម កាក់ដម লাইক កដែរអ្នកទាំងអស់គ្នាបើសិនជាកលៃនេះវាកាន់តែធ្លាក់កហមគឺយើងបានកាក់កាន់តែច្រើនប៉ុន្តែបើសិនជាវាឡើងខៀវអញ្ចឹងគឺយើងបានកាក់តិចនេះដូចជាកលៃនេះអញ្ចឹងណាហើយអ្នកទាំងអស់គ្នាមើលកលៃនេះកាក់ដកខាញ់កលៃនេះគឺវាដក10%ធម្មតាកាក់ដកខាញ់គឺតម្លៃ70សេនឬមួយក៏ត្រឹម10សេនជាងដែរហើយអ្នកទាំងអស់គ្នាអាចមើលកាក់ផ្សេងផ្សេងដែលវាដកច្រើនអីអញ្ចឹងណាទាំងអស់គ្នានេះដូចជាកាក់ লাই កខាញ់ដកតាម10%ទេហ្នឹងហើយ ຈង់ថ្ងៃនេះខ្ញុំនឹងមកធ្វើការដកជាប្រភេទການដកខොຍនេះນະដល់ທ່ານອ້າຍທ່ານນ້ອງ7ເຊັນການដកខොຍນີ້ໃຫ້ບໍ່ຊັ້ນທີ່យើងຈັງດຶງຖ້າບານປະມານກະທີ່យើងເມືອກາຍນີ້ມາ97,000ກະຄືສໝາ104ដកខොຍເຄລະບົບໃນຂົງການដកລຸຍយើងເຊຍວິດດ ્રો ກາຍນີ້ បឋមទានគឺអ្នកទាំងអស់គ្នាមើលកន្លែងនេះកន្លែងនេះគឺ direct withdraw ចឹងកន្លែង direct withdraw នេះគឺយើងដកចូលទៅកាន់ប្រព័ន្ធអីគេក៏បានដែរ faucetpay កបូលលុយขាញ់ bay កបូល web3non <tellan> កបូលលុយ paygia ឬក៏កបូលលុយផ្សេងផ្សេងដែលវាមានតតួល card coin ហ្នឹងបឋមទានគឺគេបានប្រាប់ថា minimum ហ្នឹងគឺត្រឹមតែ 1500k ទេអានេះគឺទិបបំផុតដែរអ្នកទាំងអស់គ្នាឲ្យរកបានបឋមទានហ្នឹងគឺគេមានសេវាកម្មត្រឹមតែ 50k ទេអានេះគឺគេកាត់ចេញពីយើងណាកាត់ចេញពីកន្លែង 1500k នេះចឹងបឋមទាន ទ <coughs> ឹកនាទាំងអននេះគ្រឿងកន្លែងនេះគឺ53325កា ចំណែកកាលៃនឹងគឺយើងអាចធ្វើការដាក់លុយនឹងបានតែដោយសារគេកំណត់ទៅតាមថ្ងៃមានន័យថាយើងដកថ្ងៃនេះហើយថ្ងៃស្អែកចាំយើងម្ដងម្ដងទៀតរយៈពេល24ម៉ោងគឺយើងអាចដកម្ដងតែបើជាខ្ញុំមាន1.9ម៉ឺនកាក់នឹងកណ្ដោយដៃគឺអាចអាចដកបានទាំងអស់ទេតែយើងដកបានត្រឹមតែ53000នឹងឯងដែលគ្រប់បំផុតបន្តបន្ទាប់នេះគឺនៅដល់គ្នាមើលកាលៃនេះគឺគេនឹងសរុបលុយឲ្យយើងអានេះគឺ5ម៉ឺនកាក់កាលៃនេះនឹងគឺស្មើទៅនឹង28.31របស់កាក់ Dogecoin 36សំតោសនឹង ចឹងយើងបានប៉ុណ្ណឹងណា50000កាក់បើសិនជាអ្នកទាំងអស់គ្នាមានកាក់ប៉ុន្មានគឺយើងមើលកន្លែងនេះអានេះគឺជាចំនួនកាក់ដែលយើងនឹងទទួលបានអូខេបឋមទៅទៀតហ្នឹងគឺនឹងឃើញអាប់ត្រេនៅកន្លែងនេះដូច្នេះអ្នកទាំងអស់គ្នាដែលបានធ្វើការដាក់អាប់ត្រេហើយគឺវាជាប់បាននឹងលហូតតែបើអ្នកទាំងអស់គ្នាអត់បានដាក់អាប់ត្រេទេគឺចូលទៅយកសិនទៅឥឡូវខ្ញុំទៅបំរៀនពីរបៀបយកនៅក្នុងប្រព័ន្ធលុយ Binance អញ្ចឹងអ្នកទាំងគ្នាចង់ប្រើជាមួយកបបលុយអីគេក៏បានដែរតែសម្រាប់ខ្ញុំគឺប្រើជាមួយ Binance ហ្នឹងឯងបន្តមកទៀតដើម្បីទៅយក Address បានគឺយើងចូលមកកាន Wallet នៅខាងក្រោមនេះបន្តមកទៀតគឺយើងចូលមកកានកន្លែង Spot ហើយអញ្ចឹងយើងយកកន្លែង PE កាក់ Dogecoin ហ្នឹងគឺ Dogecoin សម្រាប់អ្នកទាំងគ្នាដែលរកអត់ឃើញទេគឺចុចកន្លែងសញ្ញា Search នេះគឺ Search ឲ្យវាយ PE ទៅ Dogecoin ទៅគឺឃើញហើយអ្នកទាំងគ្នាហើយអញ្ចឹងដោយសារតែនៅកន្លែងនេះហើយយើងចុចកន្លែងនឹងតែម្ដងទៅ បន្តបន្ទាប់នេះគឺអ្នកទាំងអស់គ្នាយកកន្លែង deposit ចុះអ្នកទាំងអស់គ្នាយកកន្លែង paste ថា doc coin គឺហាមយក network ផ្សេងគឺយកកន្លែង doc coin ដែលនៅកណ្ដាលគេកន្លែងនឹងយើងចុចកន្លែងនឹងទៅចុះអ្នកទាំងអស់គ្នាយកកន្លែង paste copy កន្លែងនេះហើយយើងចូលទៅកាន់ website បើយើងវិញតែត្រង់តែអ្នកទាំងអស់គ្នាយកមកផាសត្រង់ចំណុចនេះទៅនេះយើងផាសចូលទៅហ្នឹងឯងចឹងបន្តពីផាសបែបនេះហើយគឺអ្នកទាំងអស់គ្នាធ្វើការ verify កន្លែងនេះមួយរបៀបក្នុងការ verify ហ្នឹងចាំខ្ញុំប្រាប់ផងដែរថាតើតែយើង verify យ៉ាងម៉េច អ្នកទាំងអនគនមើលកន្លែងនេះនេះគឺរូបឆ្កែពែវែនតាអញ្ចឹងអ្នកទាំងអនគន verify ទៅតាមរូបភាពណាដែលមានឆ្កែពែវែនតាមិនថាវែនតាពណ៌អីទេយ៉ាងហោចណាស់គឺមានជាពី3រូបភាពឡើងទៅបន្ទាប់ពីទៀតគឺយើងធ្វើការ check verify កន្លែងនេះណ៎អញ្ចឹងត្រូវ100%គឺវាចេញសញ្ញាក្រីបែបនេះគឺយើង check withdraw ទៅដើម្បីធ្វើការដកលុយអញ្ចឹងយើង check withdraw តែម្ដងទៅអ្នកទាំងអនគនបាទអូខេអញ្ចឹងគេបានប្រាប់ថាការដកលុយរបស់យើងហ្នឹងគឺបានស្មោះសុំដោយជោគជ័យហើយអ្នកទាំងអនគនប៉ុន្តែលុយគឺគេអត់ទាន់បានចូលទេ ហើយតាមទៀតហ្នឹងយើងចុចខានសារកន្លែងនេះសិនតើគឺយើងមើកាក់របស់យើងអញ្ចឹងកាក់របស់ខ្ញុំហ្នឹងគឺសរប្រមាណជាម៉ាស াইন 40000កាក់ទៀតអញ្ចឹងចាំនៅថ្ងៃស្អែកខ្ញុំនឹងមកធ្វើការដកទៀតនៅដល់អ្នកគ្នាតែថ្ងៃនេះគឺខ្ញុំដកបានត្រឹមតែប៉ុណ្្នឹងទេហើយកន្លែងនេះហ្នឹងគឺវាឡើង100%ហើយមានន័យថាយើងអត់អាចដកទៅទៀតបានទេទោះតែស្អែកទៅយើងអាចដកបានម្ដងទៀតរបៀបនៅក្នុងការមើលុយរបស់យើងហ្នឹងថាតើលុយចូលហើយឬនៅគឺយើងចូលមកខាន់ត្រេ3កន្លែងនេះអញ្ចឹងដល់អ្នកគ្នាធ្វើការទីង បន្តបន្ទាប់នឹងគឺអ្នកទាំងអស់គ្នាធ្វើការទីមវាទៅលើបែបនេះទៅអ្នកទាំងអស់គ្នាចឹងអ្នកទាំងអស់គ្នានឹងឃើញកន្លែងនេះគឺសត្វតាជាប្រវត្តិដកលុយរបស់យើងនេះគឺខ្ញុំបានធ្វើការដកមាញ់នឹងឯងដែលវាចេញពាក្យថា processing processing ហ្នឹងគឺមានន័យថានៅក្នុងការរងចាំហើយកន្លែងនេះហ្នឹងគឺប្រភេទកដកខ ចំណែកបងប្អូនគ្នាមើលតើនេះគឺចំនួនកាក់គឺនៅកន្លែងនេះហើយខ្ញុំបានដកលុយពីវាច្រើនដងខ្លាំងមែនតើដោយចំណែកទាំងអស់គ្នាបានឃើញទៅតាមនេះអញ្ចឹងកន្លែងនេះនឹងគឺ complete ទាំងអស់អ្នកទាំងអស់គ្នាបាទហើយចំនួនកាក់ឯហ្នឹងគឺមើលទៅតាមនេះគឺខ្ញុំបានធ្វើការដកប្រភេទកាក់ LTC កាក់ Dogcoin កាក់ Digitbyte ហ្នឹងហើយគឺភាគច្រើនគឺកាក់ LTC ហ្នឹងតែម្ដងនេះ សរដរអត់ដែលប្រជាទេអ្នកទាំងអស់គ្នាគឺចាញ់ពាក្យថា complete ទាំងអស់ហើយវានៅមានកលាយពេចមួយទៀតនេះអញ្ចឹងមាន3ពេចណាដែលយើងអាចចុចនិចដើម្បីទៅមើលប្រវត្តិបន្តទៀតខ្ញុំបានដកពីវាច្រើនមែនតேនេះ សិនដល់អ្នកខ្ញុំមើលតែតាមនេះទៅហើយនៅមានមួយពេចទៀតគឺយើងអាចចុច link កន្លែងនេះបានដើម្បីទៅមើលប្រវត្តិចុងក្រោយនេះប្រវត្តិចុងក្រោយគឺដក665របស់កាក់ BTC អូខេអញ្ចឹងក្នុងការរួមចាំហ្នឹងគឺប្រហែលជា24ម៉ោងឬអាចលើ24ម៉ោងទេណាទាំងអស់គ្នាសម្រាប់ website នេះដែលខ្ញុំបានឡើងជាមួយវាហ្នឹងហើយនៅពេលដែលលុយចោលចាំខ្ញុំមក update ជារូបភាពចូលទៅកាន់ channel Telegram របស់ខ្ញុំហើយក្នុង channel YouTube របស់ខ្ញុំផងដែរ នៅដើមបន្តមកទៀតខ្ញុំនឹងទៅប្រាប់ពីរបៀបចោះឈ្មោះថាតើយើងចោះឈ្មោះរបៀបម៉េចសម្រាប់អ្នកទាំងអស់គ្នាដែលចង់ចោះឈ្មោះជាមួយក្នុង website នេះអាចចុច link ខាងក្រោមមកដើម្បីធ្វើការចោះឈ្មោះឡើងទាំងអស់គ្នារបៀបនៅក្នុងការចោះឈ្មោះហ្នឹងគឺអ្នកទាំងអស់គ្នាត្រូវទៅមើលកន្លែងនេះហ្នឹងហើយយើងអាចធ្វើការបំពេញកន្លែងនេះគឺឈ្មោះរបស់យើង ចំណែកកន្លែងនេះគឺដាក់ Gmail បងប្អូនទាំងអស់គ្នាចូលប្លាយទី2ទៅកន្លែងនេះគឺដាក់ Password កន្លែងនេះគឺដាក់ Password ម្ដងទៀតហើយចុចគ្រីសកន្លែងនេះមួយបន្ទាប់មកទៀតគឺចុចគ្រីសកន្លែងនេះមួយដើម្បី Verify ស្ទើរតែទាំងអស់គ្នាយកពាក្យថា Register កន្លែងនេះតែបើសិនជាអ្នកទាំងអស់គ្នាចង់ធ្វើការ Log in ចូលទៅកាន់ Website គឺយើងអាចចុញមកកាន់កន្លែងត្រី3បន្ទាប់មកទៀតគឺយើងយកកន្លែង Dashboard ត្រង់ចំណុចនេះអ្នកទាំងអស់គ្នាបាទ ចិន្នៃតែអ្នកគ្រាសាយនអ៊ីនចូលទៅបានដោយប្រើ Gmail ដែលយើងភ្ជាប់មិញហ្នឹងចំណាយអាចប្លោះទីពីរគឺប្រើ password ចឹងយើងចុចគ្រីកខាងនេះមួយហើយចុចគ្រីកខាងនេះមួយយកពីថា log in បន្ទាប់មកទៀតហ្នឹងគឺវានឹងនាំអ្នកទាំងអស់គ្នាចូលទៅកាន់ website ហើយហើយប្រាប់មួយទៀតសម្រាប់អ្នកណាដែលចង់ឈ្មោះទៅបើសិនជាចង់ឈ្មោះអត់បានគេបំរើឲ្យ verify ជាមួយនឹង account Gmail អីហ្នឹងគឺទៅ verify សិនទៅគឺគេបំរើឲ្យអ្នកទាំងអស់គ្នាចុច link ចុច link verify ទៅបំពេញអ្នកទាំងអស់គ្នាអាចចូលទៅបាន ແລະអញ្ចឹងបន្តពីចូលតកាន់ website ហើយតាយើងទៅជួបគ្នាក្នុង website ហ្នឹងបានហ្នឹងហើយអញ្ចឹងឥឡូវនេះខ្ញុំបានចូលមកដល់ក្នុង website ហើយអ្នកទាំងអស់គ្នាហ្នឹងហើយហើយឥឡូវនេះខ្ញុំនឹងទៅបំរៀនពីរបៀបរកលុយតើតាយើងរកយ៉ាងម៉េចខ្លះរបៀបនៅក្នុងការរកលុយហ្នឹងគឺយើងចូលមកកាន់ Trade 3កន្លែងនេះហើយបន្តមកទៀតហ្នឹងគឺអ្នកទាំងអស់គ្នាមើលកន្លែងនេះគឺមានពាក្យថា Ready to claim យើងអាចចុចកន្លែងនឹងមួយដើម្បីទៅធ្វើការ verify ឬមួយក៏ claim យកកាក់របស់យើងអានេះគឺជារបៀបរកលុយទី1ឬមួយក៏ចំណាទី1ដែលយើងអាចរកលុយបានតែអញ្ចឹងតាមពិតគឺយើងធ្វើការទៀងតែក្រាំតើគឺនឹងឃើញកន្លែងនេះអានេះគឺជារង្វាន់ឬមួយក៏កាក់ដែលយើងនឹងទទួលបានទៅពេលដែលយើង claim បានអញ្ចឹងជារៀងរាល់30នាទីគឺយើងអាចធ្វើបានម្ដងណាអ្នកទាំងអស់គ្នាតាមពិតនឹងគឺយើងធ្វើការទៀងវាតែក្រាំបែបនេះអញ្ចឹងកន្លែងនេះនឹងតាមក្បិតគឺវាមានជាប្រភេទអសឬមួយក៏ប្រភេទ កន្លែងដែលយើង verify the captcha តែដោយសារតើកន្លែងនេះបើសិនជាចេញសញ្ញាក្រីបែបនេះគឺយើងមិនចាំបាច់ verify ទេដោយសារតើគេបានប្រាប់ថាយើងមិនចាំបាច់ verify នៅ captcha អីទេព្រោះ system គេបានប្រាប់ហើយថាយើងគឺជាមនុស្សល្អឬមិនក៏មនុស្សពិតណ៎អញ្ចឹងបើសិនជាចេញបែបហ្នឹងឯងគឺស្រួលយើងហើយគឺយើងមិនបាច់ verify ទេគឺយើងចុចកន្លែងនេះ នៅកន្លែងនេះអ្នកទាំងអស់គ្នាគឺបាន23កាក់ចុចទៅនឹង34ហើយកន្លែងនេះនឹងគឺបានចំនួន10 experience ទៀតហើយខាងក្រោយនឹងគឺបានកាក់ទៀតអ្នកទាំងអស់គ្នាកាក់នឹងគឺបានមកពី level របស់យើងនឹងឯង level របស់យើងកាន់តែខ្ពស់គឺយើងរកបានកាន់តែច្រើនអញ្ចឹងប្រហែលនេះណាស់អ្នកទាំងអស់គ្នាហើយបន្តមកទៀតនឹងគឺយើងចូលមកកាន់ត្រីបីម្ដងទៀតអញ្ចឹងយើងចូលមកកាន់កន្លែងពាក្យថា PTC advertiser កន្លែងនេះយើងចុចកន្លែងនឹងទៅអ្នកទាំងអស់គ្នាបាទ លលៃនេះនឹងគឺមានចំនួន15 add ឬមួយក៏15ពាណិជ្ជកម្មដែលយើងអាចធ្វើការមើលបានដូច្នេះអ្នកទាំងអស់គ្នាអាចទាញវាទៅក្រៅបែបនេះក្នុងមួយពាណិជ្ជកម្មគឺគេនឹងកំណត់40วินาทีហើយកាក់ដែលយើងទទួលបានគឺ32.71កាក់របៀបនៅក្នុងការមើលគឺយើងចុច voice ខាងលៃនេះ ចឹងដល់គ្នាចាំមក play scan ហើយធ្វើការទៀងវាតលើបែបនេះអូខេចឹងកន្លែងនេះវាមាន re captcha ឬមកក៏មានអក្សរដើម្បីឲ្យយើងធ្វើការ verify តែបើសិនជាចាញ់បែបហ្នឹងគឺដូចដើមជើងគឺស្រួលហើយអ្នកទាំងអស់គ្នាគឺយើងចាំកន្លែងនេះមក play ហើយយើងចុច get reward តែម្ដងទៅឥឡូវនេះចូលមកដល់ website ភ្លាមគឺអ្នកទាំងអស់គ្នាចាំនៅទីកន្លែងនេះឲ្យវា load ដល់0ទៅគឺយើងទទួលបានលុយហើយ បានដែរអ្នកទាំងអស់គ្នាអញ្ចឹងបន្ទាប់ពីវាដល់នាទីសោតហើយគឺវាចាញ់ពាក្យថា continue គឺយើងអាចចុចកន្លែងហ្នឹងបានហើយបន្ទាប់មកទៀតហ្នឹងគឺយើងអាចចុចថយទៅក្រោយវិញមួយគឺយើងបានចំនួន32កចឹងបូកនឹង24ទៀតហើយបាន10 experience ទៀតឃើញហើយអ្នកទាំងអស់គ្នា experience ហ្នឹងគឺសម្រាប់ឡើង level ហើយកហ្នឹងគឺវានឹងបូកចូលបន្ថែមកន្លែងនេះចឹងអ្នកទាំងអស់គ្នាអាចចូលទៅធ្វើទៀតបានកន្លែង PTC ហ្នឹងគឺមានច្រើន ដែលចូលទៅធ្វើតើហើយមានរស់ថ្ងៃតែម្ដងអ្នកទាំងអស់គ្នាបែបតែអញ្ចឹងចូលមើលសំម្ដងបន្តិចម្ដងបន្តិចទៅគឺយើងនឹងបានលុយសន្សំបែបហ្នឹងធម្មតាហ្នឹងគឺយើងអាចចូលមកកាន់ត្រីបីទៀតហើយអ្នកទាំងអស់គ្នាអាចត្រងមើលកន្លែងនេះកន្លែងនេះគឺសវ័យហ្នឹងគឺខ្ញុំមិនណែនាំទេតែកន្លែងអូវフォវវនេះក៏ដូចគ្នាដែរប្រយុទ្ធពីហ្នឹងគឺមានការឆ្លើយសំណួរគឺវាប្របាក់ធ្វើរួមមកក៏អេបឲ្យយើងដោនឡូតដោនអីអញ្ចឹងគឺវាប្របាក់ធ្វើមែនតែនហើយអ្នកដែលចេះហ្នឹងគឺអាចចូលទៅ អូខេបន្តបន្ទាប់គឺយើងចូលមកកានកលលាយពាក្យថា challenge កលលាយនេះណ៎ទាំងអស់គ្នាដើម្បីចូលទៅ claim challenge របស់យើង challenge នោះគឺវាមានច្រើនដូចគ្នាដែរណ៎ទាំងអស់គ្នាទាញមកក្រំបែបហ្នឹងបើសិនជាលេងដល់ level 50គឺយើងបានកាក់ប៉ុណ្ណេះបើសិនជាលេងដល់ level 100គឺយើងបានកាក់ប៉ុណ្ណេះបើសិនជាយើងលេងដល់ level 200គឺយើងបានកាក់ប៉ុណ្ណេះអានេះគឺគេឲ្យមនុស្សរបស់យើងណ៎ទាំងអស់គ្នាបើសិនជា ធ្វើបាន level ទៅតាមគេកំណត់ហ្នឹងគឺយើងអាច claim យកកាក់បានទៅតាមហ្នឹងហើយហើយខ្ញុំ level 200ជាងអ្នក268ហ្នឹងគឺអាច claim បាន5600កាក់ទៀតតែអត់ទាន់គ្រប់ទេតើតាម level 400សិនណាអញ្ចឹងយើងអាចទាញទៅក្រោមដើម្បីទៅ claim ឲ្យផ្សេងអានេះក៏មានដូចគ្នាដែរគេឲ្យយើងមើលពាណិជ្ជកម្មមើលអីចឹងទៅហ្នឹងហើយធ្វើ shotling ធ្វើអីចឹងទៅអ្នកទាំងអស់គ្នាធ្វើ offer អីចឹងទៅអូខេ ចឹងយើងទេតែក្រោមទៅដើម្បីខ្លែមអាណាដែលយើងខ្លែមបានសិនដូចជាកន្លែងនេះអញ្ចឹងកន្លែងនេះហ្នឹងគឺយើងអាចខ្លែមបានជារៀងរាល់ថ្ងៃគឺយើងអាចខ្លែមមួយថ្ងៃម្ដងគឺល្អខ្លាំងមែនតើរបៀបខ្លែមហ្នឹងយើងចុចខ្លែមឆ្លាងទៅអ្នកទាំងអស់គ្នាបាទអញ្ចឹងយើងបាន21កាក់ចុចទៅនឹង88ហើយបន្ទាប់ទៅយើងអាចខ្លែមអាក្រោមនេះមួយទៀតនេះគឺយើងចុចខ្លែមទៅ K យើងបាន16 experience ទៀតអញ្ចឹង experience នេះគឺយកតាឡា level លុយកន្លែងនេះហ្នឹងកាកកន្លែងនេះហ្នឹងគឺយើងយកទៅដកលុយឬមកបង្កាជាលុយនឹងឯងអញ្ចឹងប្រហែលនេះនរអ្នកទាំងអស់គ្នាសម្រាប់មានលុយរកលុយ terus terus ហ្នឹងគឺមានប៉ានីតែទាំងអស់គ្នាសាកល្បងចូលមើលធ្វើទាំងអស់គ្នាទៅហើយខ្ញុំឡើងมา level ទៀតហើយអ្នកទាំងអស់គ្នាឃើញ 268k អញ្ចឹងប្រហែលនេះហើយសម្រាប់ការដកលុយហ្នឹងដូចខ្ញុំបាននិយាយអញ្ចឹង គឺការដកលុយហ្នឹងគឺត្រូវរងចាំវាមិនលឺពី24ម៉ោងទេពេលខ្លះគឺពីដល់3ម៉ោងគឺគេវេលុយឲ្យក៏ថាបានដែរតែជិតប្រហែលនេះណ៎អ្នកទាំងអស់គ្នាអខេចឹងវីដេអូមួយនេះគឺសូមបញ្ចប់ត្រឹមតែប៉ុណ្្នឹងសិនជម្រាបលាអ្នកទាំងអស់គ្នាជួបគ្នាក្នុងវីដេអូក្រោយទៀត